បាទអរគុណច្រើនលោកប្រធានមកស្នងដោនៅពេលនេះបងប្អូនប្រជាប្រដ្ឋកំពុងតែស្ដាប់ការផ្សាយផ្ទាល់កម្មវិធីណាបសុខភូមិសង្គមប្រជាធិបតេយ្យដែលប្រធានបទនោះគឺតកតោទៅនឹងការលេងលេងលោកប្រធានមកស្នងដោពីប្រធានគណៈបសុខភូមិសង្គមប្រជាធិបតេយ្យហើយនៅពេលនេះគឺលោកប្រធានមកស្នងដោជាប្រធានគណៈបសុខភូមិសង្គមប្រជាធិបតេយ្យធ្វើជាវាគ្មិនបាទសូមតកតោទៅនឹងអ្វីដែលលោកប្រធានដាក់លិខិតលេងលេងពីប្រធានគណៈបសុខភូមិសង្គមប្រជាធិបតេយ្យនេះបាទគឺលោកប្រធានបង្ហោះការលៀនលេងលិខិតលៀនលេងពីប្រធានគណៈបសុខភូមិសង្គមជាតិអធិបតីមានប្រជាប្រដ្ឋខ្លះចឹងតែគាត់បានទូរស័ព្ទហើយគាត់មានការសោកស្ដាយគាត់យំគាត់ស្រែកគាត់ថាគឺបើសិនជាគ្មានលោកប្រធានទេមិនដឹងជាពឹងអ្នកណាទៀតទេមានតែងំអញ្ចឹងគាត់ក៏បានថាសនុំពរធ្វើម៉េចឲ្យលោកប្រធានបាទព្រោះថាលោកប្រធានធ្វើនេះគឺពុំតាន់ពេញអាណត្តិទេមិនតាន់មុខព្រោះប្រណាប់ប៉ះលោកប្រធានទៅបានជាមួយឆ្នាំទេអញ្ចឹងសូមពរលោកធានធ្វើយ៉ាងម៉េចឲ្យបានមកឆ្នាំពេញមួយអាណត្តិឬក៏ពីរអាណត្តិតែបាទអញ្ចឹងតើលោកធានមានអីយល់បែបម៉េចទៅចំពោះទស្សនៈគាត់ដែលគាត់លើកឡើងអញ្ចឹងលោកធានបាទខ្ញុំសូមអរគុណខ្ញុំសូមអរគុណខ្ញុំសប្បាយចិត្តនឹងបំភ្លឺសំណួរនឹងមូលហេតុអីបានខ្ញុំធ្វើភ្លៀងហើយខ្ញុំមិនមានការតស៊ូរហូតដល់មួយអាណត្តិឬពីរអាណត្តិអញ្ចឹងខ្ញុំសូមជម្រាបបានជាខ្ញុំអត់ដូចគេទេហើយខ្ញុំអត់ដូចគេត្រង់ថាពេលណាដែលខ្ញុំឃើញប្រទេសជាតិមានបញ្ហាពេលដែលខ្ញុំឃើញចំហអ្នកដឹកនាំក្នុងប្រទេសជាតិអត់អាចទៅមុខបានខ្ញុំនឹកឃើញថា5អាណត្តិហើយបើគាត់ធ្វើប្រាក់ប្រផែលអ្វីដែលគាត់បានធ្វើនឹងខ្ញុំឈប់គាំទ្រគាត់ហើយបើខ្ញុំឈប់គាំទ្រគាត់ត្រូវតែខ្ញុំបង្កើតគណៈបកមួយហើយបន្តកិច្ចការងារអ្វីដែលគណៈបកសង្គមជាតិបានធ្វើប៉ុន្តែមិនបានជោគជ័យទៅតាមឆន្ទៈរបស់ពិភពលោកខ្ញុំអត់នៅសៀងខ្ញុំបង្កើតគណៈបកហើយខ្ញុំបានទយល់ពីបរិបទមូលហេតុនេះបានខ្ញុំបង្កើតគណៈបកហើយមូលហេតុនេះបានខ្ញុំជួបគាំទ្រអ្នកដឹកនាំសង្គមជាតិខ្ញុំប្រាប់ឲ្យតែទៀតប៉ុន្តែពេល2ខែខ្ញុំនិយាយសពក៏បែបយ៉ាងហើយក្រោយការបោះឆ្នោតប្រពន្ធសាគមសកាត់ខ្ញុំឃើញថាផលពីបរិបទអត់គាំទ្រខ្ញុំអត់មានទីក្តីអត់មានការផ្ដោតទុកចិត្តមកលើខ្ញុំហើយដូចនេះខ្ញុំអត់ដូចគេទេតែមានបញ្ហាខ្ញុំលោកដៃព្រាមឃើញថាអត់ទៅមុខខ្ញុំដកព្រាមខ្ញុំអត់មានមុខក្រាស់ថាអញនៅតែប៉ាកែអត់ទេកាលណាយើងមានសកម្មភាពថាខ្លួនប៉ាកែបញ្ចេញមកបើពីប្រងតោអានឹងយើងប៉ាកែមែនប៉ិនយើងថាយើងប៉ាកែប៉ិនពីប្រងតោអានឹងយើងមានប៉ាកែយើងប៉ាកាច់ហើយទៅថាខ្លួនយើងប៉ាកាច់យើងគុំទៅអញ្ញាញ៉ៃជាមួយពីប្រតតទៅទៀតរឿងតែប៉ុណ្្នឹងទេអត់មានរឿងអីមួយណាត់ហើយបើសិនជាឲ្យខ្ញុំបន្តទៅដល់មួយណាត់ពីណាត់នៅតែដដែលហ្នឹងគឺបើសិនជាប្រតបើសិនជាជាប្រតមិនបានទុកចិត្តខ្ញុំមិនយល់អ្វីដែលខ្ញុំចង់ធ្វើហើយអ្វីដែលខ្ញុំបានធ្វើពីមុនទុកជាអសារបងដូចវាអត់មានន័យហើយដូច្នេះគេគិតរឿងផ្សេងគេខ្ញុំទៅការអីបន្តតទៅទៀតអានឹងទីមួយទីពីរយើងឃើញអ្នកនរគ្នានៅក្នុងធ្វើយុទ្ធការបោះឆ្នោតជ្រើសក្រុមប្រសាគុំសកាត់ហ្នឹងយើងឃើញគណៈបកប្រជាជនកម្ពុជាគេចំណាយប្រមាណ24លានដុល្លារប្រមាណ40ណាជិត25លានដុល្លារហើយគណៈបកសង្គមជាតិហ្នឹងគាត់ចំណាយ5លានជាង5លានដុល្លារជាង
បងប្រុសខ្ញុំមកមិនដល់30,000ផងណាព្រោះអត់លុយហើយមានតែទឹកចិត្តហើយជាប្រុសអត់គិតរឿងទឹកចិត្តអត់គិតថាខ្លួនឯងជាអ្នករោគព្រោះអត់គិតថាខ្លួនឯងពិបាកទេតាគណៈបាក់ណាមានលុយគេផ្អៀងទៅកន្លែងហ្នឹងហើយបើផ្អៀងទៅកន្លែងហ្នឹងផ្អៀងទៅទៅខ្វល់អីណារឿងថាប៉ុណ្ណឹងទៅរឿងប៉ុណ្ណឹងប៉ុន្តែខ្ញុំសូមសេតប្រកាសពីនេះទៅជាប្រុសដែលគ្រប់គ្រងខ្ញុំដែលជាអ្នកសារជាប្រកាសខ្ញុំកុំបាក់ទឹកចិត្តពីព្រោះយើងមិនអាចពេចភ្នែកធ្វើពង្អើយកន្តើយបំភ្លេចជាតិយើងបានទេយើងត្រូវតែបន្តតទៅទៀតដូចលោកកែមលែងនិយាយថាវាទឹកភ្នែកជួទឹកភ្នែកហើយគឺដំណើរតទៅទៀតអានេះខ្ញុំអនុវត្តតាមនឹងអរគុណចា៎បានហើយតាក់ទងទៅនឹងវិជាប្រវត្តិខ្លះអញ្ចឹងគាត់ក៏បានឧស្សាហ៍គាត់បាននិយាយថាដែលបោះឆ្នោតក្រុមសាភូមិសង្កាត់អាណត្តិ4ទៅតែកន្លងថ្មីថ្មីអញ្ចឹងទៅគឺគាត់ថាគាត់គិតថាគាត់ថាគាត់បោះទៅគាត់មានការយកច្រឡំរវាងលោកប្រធាននិងជាមួយគណៈបកប្រជាបាទហើយអញ្ចឹងគាត់ថាបាទសិនជាលោកប្រធានបន្តរហូតដល់ឆ្នាំ2018គឺប្រជាពលរដ្ឋនឹងបោះឆ្នោតជូនលោកប្រធានជាចំណាត់បាទអញ្ចឹងបាទអូសេបាទអរគុណអរគុណអរគុណច្រើនហើយយើងច្រឡំមិនច្រឡំខ្ញុំមិនខ្វល់ទេប៉ុន្តែវាមិនមែនច្រឡំរហូតមិនដល់បានខុំមួយទេខ្ញុំទទួលស្គាល់ហ្នឹងយើងបកកែប្រកាសបកកែបើថាយើងបកកាត់យើងត្រូវដឹងថាយើងបកកាត់គុំថាអាយើងបកកែថាបកកែហើយដល់តែបកកាត់ហើយធ្វើអីអត់បានបានតែពាក្យសន្យាហើយមួយអាណត្តិពីរអាណត្តិតែអាណត្តិនៅតែគាត់បកកែទៀតខ្ញុំមិនអាចធ្វើចិត្តបានទេណាខ្ញុំសុំទោសខ្ញុំធ្វើអីមិនបាច់គេច្រានខ្ញុំទាន់ទេខ្ញុំមិនមុខក្រាស់ចាក់មកបញ្ជុលអត់ឈឺថាអានឹងបញ្ជុលចាស់ខ្ញុំអត់ទេប្រជាពលរដ្ឋចេះថាអូខេមិនបាច់តស៊ូមិនបាច់និយាយអីមិនបាច់ប្រយុទ្ធអីទៀតទេខ្ញុំដឹងឯងធ្វើទាំងអស់ប៉ិនខ្ញុំអត់គ្រប់គ្រងនឹងឯងទេហើយយើងដឹងខ្លួនហើយខ្ញុំធ្វើអីទៀតប្រហែលណាស់នៅតែដែរហ្នឹងប៉ិនកុំភ្លេចណាណាលោកប្រជាពលរដ្ឋខ្ញុំស្ញាក់ខ្ញុំចាញ់ខ្ញុំអត់អត់បាយទេណាប្រជាពលរដ្ឋទេដែលមានបញ្ហាទេជាទេដែលមានបញ្ហាចាំពាក្យសម្ដីខ្ញុំឲ្យច្បាស់ចំណុចដែលខ្ញុំបានបញ្ជាក់ម្ដងហើយម្ដងទៀតបាទសូមអរគុណ